ស៊ីបានយូរចុះយូរមិនគឺគាត់ចូលទេហ្មងអាមក10លានឃើញគាត់ចូលទេហ្នឹងមួយគាត់ទៅហុកបងទៅមួយបាញ់ទៅថៃបងតែបានខ្ញុំមានតែបើនេះចូលបើប្រើសិនទៅបងប្រហែលគេរត់គេទុំតែម៉ាន់អីទៅតែបើគាត់លក់ហើយគាត់ຕົកខ្លួនអីអីអីហួយហូបអីលេងហ្នឹងហេលេងលេងអីអែមកក្រោយណាតើគេផឹកអាផឹកអូមកក្រោយទៅកំប៉ុង